បាទស្វាគមន៍ប្រិយមិត្តអរគ្នាពលជប់គ្រួសារជាថ្មីទៀតហើយខ្ញុំបាទនឹងធ្វើការលើកយកនៅអត្ថបទព័ត៌មានថ្មីមួយមកអានចាស់ជូនពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរដែលព័ត៌មាននេះគឺជាការដកស្រង់អត្ថបទនៅក្នុងស្រុកដែលមានចំណងជើងថាស្រស់ស្អាតណាស់ទិដ្ឋភាពពិធីកាត់នំនាពេលល្ងាចនៃពិធីមង្គលការកញ្ញាធីសវណ្ណថានៅតំបន់អរ៉ែងពិតជារ៉ូមែនទិកមែនទែនតោះជាមួយនឹងពិធីមង្គលការកញ្ញាធីសវណ្ណថាបានជាមួយនឹងលោកផែសវណ្ណរិទ្ធពិតជាមានភាពស្អាតទិដ្ឋភាពនេះពិធីកាត់នំផងដែរដែលនៅតំបន់អរ៉ែងពិតជាប្រិយមិត្តអរគ្នាអ្នកដែលបានចូលរួមពិតជាមានក្តីរំភើបសប្បាយរីករាយនិងខ្លាចបាទនឹងអបអរសាទរប្រសិទ្ធពរជ័យដល់គូស្វាមីភរិយាថ្មីនេះផងដែរបាទមុននឹងឈានទៅដល់នៃព័ត៌មាននេះទាំងស្រុងសូមពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាជួយចែកសាមអ្នកមួយ Subscribe ឬពាជឿនឹងលោកកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីប្រចាំថ្ងៃផងដែរសូមតាមដានជាមួយខ្ញុំបាទដូចតទៅនេះប្រិយមិត្តទទួលជ្រាបរួចមកហើយចំពោះជីវិតស្នេហារបស់កញ្ញាធីសវណ្ណថានិងលោកផែសវណ្ណរិទ្ធដែលអ្នកទាំងពីរបានស្រឡាញ់គ្នាអស់រយៈពេល6ឆ្នាំមកហើយហើយអ្វីដែលតឹងរងចាំរបស់អ្នកទាំងពីរនោះគឺបានមកដល់ហើយនៅថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2019ត្រូវជាថ្ងៃជ័យសិរីមង្គលថ្ងៃរៀបអាពាហ៍ពិពាហ៍របស់អ្នកទាំងពីរផងដែរបន្ទាប់ពីពិធីហែចំនួននិងពិធីកាត់សក់ក្នុងពិធីមង្គលការរបស់កញ្ញាធីសវណ្ណថាលោកផែសវណ្ណរិទ្ធកាលពីព្រឹកមិញបានចាប់សពគ្រប់រួចរាល់មកដែលនៅក្នុងពិធីនេះមានការអញ្ជើញចូលរួមពីសំណាក់សាច់ញាតិក្រុមគ្រួសារសងខាងនិងបុគ្គលល្បីៗជាច្រើនរូបដែលកាន់តែញ៉ាំងឲ្យកម្មពិធីទាំងមូលទទួលបាននូវភាពរីកចម្រើននិងមានភាពអធិកអធមជាខ្លាំងយ៉ាងណាមិញនេះពេលល្ងាចនេះដែរចូលមកដល់ពិធីកាត់នំនិងពិធីភោជនាហារវិញម្ដងដែលពិធីនេះប្រារព្ធឡើងនៅតំបន់អរ៉ែងខេត្តកោះកុងហើយក្នុងនោះដែរបើយើងក្រឡេកមកមើលទិដ្ឋភាពនិងរៀបចំពិធីកាត់នំវិញពិតជារៀបចំបានយ៉ាងស្អាតស្អំនិងមានភាពទាក់ទាញខ្លាំងណាស់បាទតាក់ទងជាមួយនឹងពិធីមង្គលការរបស់ធីសវណ្ណថាបាទទីកាត់នំដែលធ្វើទៅស្អាតស្អំនិងប្លែកខុសពីធម្មតាបាទតែគាត់ជ្រើសរើសនៅតំបន់អរ៉ែងធ្វើកន្លែងបាទរៀបចំពិធីមង្គលការរបស់គាត់រួចត្រឡប់មកកាត់ចំណងដៃនៅឯភ្នំពេញវិញបាទកូនកំមុំដ៏ស្អាតស្អំនិងកូនដោះដល់សង្ហាជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះប្រិយមិត្តទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានតាមដានជាមួយនឹងព័ត៌មានឆ្នែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា